air បាទអញ្ចឹង ai or យើងអានថា ear ស្មើនឹងស្រៈ ear បាទ ear អញ្ចឹងយើងប្រកបមកគឺ p ស្មើនឹងអក្សរ for ear peer បាទអញ្ចឹង peer យើងប្រែថាគូឬក៏ដៃគូបាទ ch យើងអានថា chair ch សឈជួបាទឬក៏ឈួរយើងអានថា chair យើងប្រែថាកៅអីពាក្យមួយទៀតគឺ lia l លោដាត្រីlia ជំរកសត្វព្រៃ lia ជំរកសត្វព្រៃពាក្យមួយទៀតគឺលៀតលួដាក់ស្រីលៀនដល់លៀតយើងប្រើថាម្ចាស់ដីមួយទៀតគឺ hair បាទ hair យើងប្រើថាសក់បាទនេះ h សហ hair សក់ហើយពាក្យមួយទៀតគឺ fair បាទ fair ហដាក់ស្រី fair ហជើងវ for ដាក់ស្រី fair យើងប្រើថា